ព្រះអង្គសង្គ្រោះនៃជីវិតរបស់ខ្លួន។ យើងអរព្រះគុណដល់ព្រះអង្គជាមួយគ្នា យើងអរព្រះគុណដល់ព្រះអង្គសម្រាប់សន្និបាតប្រចាំឆ្នាំដែលយើងមាននៅក្នុងឆ្នាំនេះ។ មួយ អរព្រះគុណព្រះអង្គសម្រាប់សន្និបាតស្ត្រីគ្រីស្ទានខ្មែរដែលបានប្រព្រឹត្តទៅកន្លងមកហើយ ប៉ុន្តែយើងមានសន្និបាតប្រចាំឆ្នាំមួយទៀតនៅក្នុងខែនេះ គឺជាសន្និបាតថ្វាយបង្គំ។ សន្និបាតថ្វាយបង្គំគឺនឹងចាប់ផ្ដើមនៅថ្ងៃពុធខាងមុខនេះ ត្រូវនឹងថ្ងៃទី8 ហើយនឹងទី9 ទី10 ហើយនឹងទី11។ ដូច្នេះនៅក្នុងសន្និបាតថ្វាយបង្គំឆ្នាំនេះ យើងមានដូចជារៀងរាល់ឆ្នាំ គឺនៅពេលល្ងាចល្ងាចម៉ោង5កន្លះទៅដល់ម៉ោង7ពេលល្ងាច គឺយើងមានកម្មវិធីថ្វាយបង្គំព្រះអង្គជុំគ្នា។ ដូច្នេះសូមអញ្ជើញអស់លោកប្អូនចូលរួមនៅក្នុងកម្មវិធីថ្វាយបង្គំ នៅក្នុងសន្និបាតថ្វាយបង្គំនោះ គឺនៅរៀងរាល់ល្ងាចថ្ងៃពុធទី8 ល្ងាចថ្ងៃប្រហោះទី9 ហើយនិងល្ងាចថ្ងៃ10 ទីថ្ងៃសុក្រទី10 គឺនៅសប្តាហ៍ខាងមុខនេះ ម៉ោង5កន្លះរហូតដល់ម៉ោង7យប់។ អរគុណដល់ព្រះអង្គ។